បើគ្មានលុយដូចឯងហើយនឹងអញហ្នឹងបានតែត្រឹមដើរមើលក៏ប៉ុន្តែដើរមើលក៏ដោយគេត្រូវចេះអែបអបបើចេះអែបអបវាត្រូវតែរស់ឯងស្ដាប់បានទេយ៉ាងម៉េចឯងយល់សម្ដីដែលឯងនិយាយនេះទេឯងថាទៅមើលហើយចុះលោកពូយល់ដែរទេអញភ័យក៏មិនយល់យល់យ៉ាងច្បាស់គឺយល់យ៉ាងចឹងអលោកពូតាខានជួបគ្នាយូរណាស់ហើយតាខ្ញុំសូមណែនាំឲ្យស្គាល់នេះជាគូដណ្ដឹងរបស់ខ្ញុំបាទនេះគឺជាក្មួយប្រុសរបស់ខ្ញុំឈ្មោះអាសឹងហើយឆាប់គោរពអ្នកស្រីព្រាមសួស្តីបាទសូមកុំប្រកាន់អាក្មួយខ្ញុំនេះវាទឹកមកពីស្រែទេបាទអូអញ្ចឹងទេលោកពូខ្ញុំចិត្តរៀបការខ្ញុំសូមជួយអបអរសាទរផងអោមិនក៏មិនឆាប់អបអរសាទរអរគុណបាទខ្ញុំប្រទេសផ្ដាស់មែនសូមជូនពរដល់ថ្ងៃរៀបមង្គលការច្បាស់ជាខ្ញុំចូលទៅទីការដែរហើយដើម្បីជាកិត្តិយសដល់អ្នកស្រីហើយនិងលោកប្រុសផងមិនក៏និយាយផ្ដាស់អញ្ចឹងចុះកែលោក